បាទសួស្ដីប្រិយមិត្តអស់គ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះនៅពេលមកជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកចុងនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកដែលមានចំណងជើងថាដំណឹងល្អបងប្អូនលោកតាព្រំម៉ាញបានផ្ដល់ឱកាសពិសេសជូនបងប្អូនណាដែលចង់រៀនអាយ៉ៃនឹងចម្រៀងភ្លេងការដោយមិនយកប្រាក់ឡើយដែលឋិតនៅឯបាទតាក់តងជាមួយនឹងបាទលោកតាប្រម៉ាញបាទដែលបានផ្ដល់ឱកាសពិសេសបាទជូនដល់បងប្អូនក្នុងការរៀនច្រៀងអាយ៉ៃនឹងចម្រៀងភ្លេងការដោយមិនយកប្រាក់បាទឡើយទេដែលឋិតនៅឯបាទឋិតនៅណាទៅបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាមុននឹងឈានទៅដល់នៃព័ត៌មាននេះទាំងស្រុងបាទសូមជួយចុចសាមអ្នកមួយ Subscribe ឬពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះមហាជនជាច្រើនប្រកាសជាបានស្គាល់ច្បាស់ហើយលោកតាប្រម៉ាញដែលគាត់គឺជាវីរៈសិល្បករផ្នែកចម្រៀងអាយ៉ៃជើងចាស់មួយរូបដែលមានឈ្មោះបោះសំឡេងនឹងទទួលបានការគាំទ្រយ៉ាងខ្លាំងពីមជ្ឈដ្ឋានមហាជនជាច្រើនតាមរយៈវោហារស័ព្ទមិនចេះរីងស្ងួតរួមជាមួយភាពកំប្លុកកំប្លែងផងដែរនោះជាក់ស្ដែងបើយោងតាមគណនី Facebook របស់លោកហេងឡុងដែលនៅថ្ងៃនេះបានមានការលើកឡើងឲ្យដឹងថាបងប្អូនខ្មែរបច្ចិទទួលស្គាល់ពីសមត្ថភាពដ៏អស្ចារ្យរបស់លោកពូប្រម៉ាញនៅពេលដែលអត់ពីលោកពូទៅសួរថាតើបទពិសោធន៍ជំនាញចំណេះដឹងទាំងអស់នេះនឹងត្រូវបានបាត់បង់យ៉ាងណាមិញនេះជាកត្តាដែលជំរុញឲ្យលោកពូផ្ទាល់ក៏ដូចជាសមាគមសិល្បៈកខ្មែរគ្រប់គ្រងឲ្យមានសាលាបណ្ដុះបណ្ដាលបង្រៀនអាយ៉ៃនិងចម្រៀងភ្លេងការដល់យុវជនចំនួនក្រោយសូមអញ្ជើញបងប្អូនមកទស្សនានៃការចាយចាយឲ្យបានទូលំទូលាយដើម្បីផ្ដល់ឱកាសដល់កូនខ្មែរដែលមានបំណងចង់រៀនដែលគិតថ្លៃបាទនេះតកតងជាមួយនឹងបាទលោកតាប្រម៉ាញបាទដែលពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្គាល់បាទតាមរយៈការបានដៃជ្រៀងអាយ៉ៃដៃគូរបស់គាត់ដែលមានលោកយាយបានអោយនោះចយបាទដែលជាដៃគូពិសេសក្នុងការបាទជ្រៀងអាយ៉ៃឆ្លើយឆ្លងនោះយ៉ាងណាដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទចង់ឲ្យកូនបាទឬក៏សម័យខ្លួនណាដែលចង់ទៅរៀនអាចទៅរៀនជាមួយលោកតាប្រម៉ាញបានដោយមិនគិតថ្លៃទេនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះគឺសូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា